ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានថ្នាំឱសថបុរាណមួយប្រភេទទៀតហើយដែលអាចយកមកព្យាបាលនឹងជំងឺរឹសដូងច្រមុះបាទឬមួយក៏អាឡែស៊ីច្រមុះហើយនឹងច្រមុះសៃណាត់បាទមានន័យថាឆ្អឹងច្រមុះរបស់យើងនឹងវាបើកវាហើបវាប៉ោងអញ្ចឹងទៅធ្វើឲ្យយើងឈឺចុកចាប់ដល់ភ្នែកដល់ក្បាលជាដើមបាទឧស្សាហ៍ហៀសំបោឧស្សាហ៍តឹងច្រមុះបាទអាការៈទាំងអស់ហ្នឹងគឺអស់ក្តីបារម្ភទៀតហើយបាទថ្ងៃនេះខ្ញុំមានដើមថ្នាំមួយយ៉ាងដែលមានឈ្មោះថាដើមវរជុយបាទវរជុយអញ្ចឹងបើសិនជាបងប្អូននៅស្រុកស្រែស្រុកចំការប្រកាសជាស្គាល់ហើយបាទហើយក៏ស្គាល់ច្បាស់ថែមទៀតថាដើមវរជុយហ្នឹងរូបរាងបែបយ៉ាងដូចម្ដេចបាទបាទនិយាយអំពីដើមវរជុយនេះបាទគឺមានអត្ថប្រយោជន៍ច្រើនមែនទែនបាទបាទមិនថាបងប្អូនឧស្សាហ៍ក្តៅខ្លួនផ្ដាសាយហៀសំបោឬមួយក៏ឧស្សាហ៍គ្រុនណានិយាយឲ្យខ្លីទៅឧស្សាហ៍កោសខ្យល់មួយថ្ងៃ2 3ដងបាទមួយអាទិត្យគេកោសតា2 3ដងយើងមួយអាទិត្យកោសតា7ដងបាទអាការៈទាំងអស់នឹងហើយដើមវរជួយនេះអាចជួយបានបាទហើយតកតងនឹងកម្លាំងកាយបាទឧស្សាហ៍ធ្វើអីបន្តិចតួចនឹងហត់នឿយបាទចាប់នេះចាប់នោះនឹងហត់បាទដើរ4 10ជំហាននឹងហត់បាទចង់ទៅហាត់ប្រានអង្គេនឹងក៏មិនកើតដែរបាទឧស្សាហ៍ហត់ឧស្សាហ៍នឿយនឹងគឺដើមវល់ជួយនេះបាទធ្វើឲ្យយើងមានកម្លាំងកំហែងឡើងវិញបាទសម្រាប់បងប្អូនណាដែលគាត់បាយមិនបានសម្រានមិនលក់បាទរហិតរហៃដៃជើងខ្សោយអស់កម្លាំងនឹងគឺទុកចិត្តលើវរជួយចាស់បាទវរជួយអាចជួយបានហើយជាពិសេសបងប្អូនដែលមានបញ្ហារឿងអសមត្ថភាពផ្លូវភេទបាទខ្សោយអូនតូចនឹងមិនសូវស្ទុះស្ទាបាទថ្ងៃនឹងគឺឈ្ងោកមុខរហូតអត់ដែលចង្អុលមុខគេទេបាទអាការៈនឹងគឺរឹសវរជួយបាទអាចជួយបានបាទហើយតកតងនឹងបញ្ហាសក់ស្កូវសក់រុះរយនឹងគឺដើមវរជួយនេះបងប្អូនណាធានាថាធ្វើឲ្យសក់របស់បងប្អូននឹងគឺខ្មៅរលោងរលើបរលោងឡើងវិញបាទគ្រាន់តែបងប្អូនយកទៅស្ងោរហូបនឹងបាទដាំទឹកហូបនឹងណាបាទបាទប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកយកតែអត្ថប្រយោជន៍មួយពីរតែប៉ុណ្ណោះដើម្បីយកមកជម្រាបដល់បងប្អូនដែលមានបញ្ហាឬដងច្រមុះបាទហើយនឹងអសមត្ថភាពផ្លូវភេទបាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញទៅទស្សនាដើមវល់ជួយបាទជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នានេះហើយគឺជាដើមវល់ជួយបាទដើមវល់ជួយមានលក្ខណៈបាទជាវល់បាទដើមរបស់វាគឺមានស្លឹកពីរទទឹមគ្នាបាទដុះរៀងទទឹមគ្នាអញ្ចឹងទៅហើយដើមខ្ចីគឺស្លឹកវាខៀវខ្ចីតែម្ដងបាទដល់ទៅពេលចាស់ទៅរៀងក្រមៅពណ៌រៀងពណ៌ត្នោតតិចទៅបាទហើយផ្លែរបស់វានឹងគឺដោយផ្លែសដែកចឹងពីរទទឹមគ្នាបាទប៉ុន្តែក្នុងរូបភាពនេះมันទាន់មានផ្លែនៅឡើយទេបាទបាទចឹងវល់ជួយបាទបងប្អូនគ្រាន់តែជីកបាទបាទជីកយកមើមយករឹសរបស់វល់ជួយនឹងយកទៅដាំទឹកហូបណាបាទមុននឹងប្រាប់ដល់វិធីព្យាបាលឫសដូងច្រមុះនឹងខ្ញុំសូមណែនាំអំពីជ័របាទជ័រស្លឹករបស់វល់ជួយនឹងបាទជ័ររបស់វល់ជួយនេះបាទក៏មានអត្ថប្រយោជន៍ផងដែរបងប្អូនណាដែលគាត់ឧស្សាហ៍ពងបែកមាត់បាទពងបែកក្នុងមាត់ណាបាទឬក៏អញ្ចាញធ្មេញរបស់គាត់នឹងឧស្សាហ៍ពងបែកសាហើមបាទ
ជ័ររបស់វ៉ជួយនេះក៏អាចជួយបានដែរបាទពេលដែលបងប្អូនកាច់ស្លឹកវាទៅគឺឃើញជ័រសសបាទចេញមកបាទនឹងហើយគឺជ័រវ៉ជួយនឹងបាទបាទឥឡូវយើងទៅជីកយកមើមរបស់វាដើម្បីព្យាបាលជំងឺឫសដូងច្រមុះហើយនឹងអាឡែស៊ីច្រមុះនឹងបាទបាទចឹងបងប្អូនជីកទៅបាទយើងជីកដីរូងយករឹសរបស់វារឹសរបស់វាជ្រៅណាបងប្អូនជ្រៅប៉ុន្តែថ្ងៃនេះកាត់យកខ្លីៗសិនដើម្បីមកណែនាំដល់បងប្អូនបាទហើយរឹសរបស់វានេះដែរបាទបងប្អូនយកទៅលាងសម្អាតទឹកឲ្យបានស្អាតហើយយើងថានកង់កង់ទៅបាទបងប្អូនហាលទុកឲ្យស្ងួតបាទឬក៏ដាំទាំងស្រស់ស្រស់នឹងក៏បានដែរបាទដំបូងបងប្អូនយករឹសវ៉ជួយនេះចំនួន1ក្តាប់ដៃទៅហើយបងប្អូនដាំទឹកចំនួន2លីត្របាទរងាស់បាទមុននឹងពេលដែលបងប្អូនយកទៅញ៉ាំបងប្អូនចំហុយបាទយើងស្ពងច្រមុះយើងសិនណាបាទយើងស្ពងយើងដាំឲ្យពុះទៅហើយបើកគម្របនឹងឲ្យវាចេញផ្សែងវាមកហើយយើងចំហុយបាទយើងស្ពងច្រមុះយើង4 5នាទីទៅ10នាទីសិនហើយចាំបងប្អូនបិទភ្លើងទៅហើយយកមកទទួលទានបាទរីឯការទទួលទានទឹករបស់វ៉ជួយនេះបាទយើងញ៉ាំពេលណាក៏បានដែរมันកំណត់ទេបាទមិនថាមុនបាយឬក៏ក្រោយបាយទេបងប្អូនអាចទទួលទានបានគ្រប់ពេលវេលាបាទបាទអញ្ចឹងឃើញថាបងប្អូនញ៉ាំតែ2 3ឆ្នាំប៉ុណ្ណោះអាការៈដែលរឹសដូងក្នុងច្រមុះពិបាកដកដង្ហើមឧស្សាហ៍ថប់ដង្ហើមបាទមានហៀសំបោរមានអីជាដើមហ្នឹងបងប្អូនខ្លះក៏អាឡែស៊ីច្រមុះបាទឲ្យតែរសើបច្រមុះបន្តិចបន្តួចហ្នឹងគឺក្រដាស់បាទ4 10 20 30ដងហ្នឹងមិនបាត់ទេហើយបងប្អូនដែលគាត់មានបញ្ហាឆ្អឹងច្រមុះរបស់គាត់ហ្នឹងបើកបាទធ្វើឲ្យគាត់ឈឺដល់ក្របភ្នែកបាទឈឺដល់បាទបាទហើយអាការៈហ្នឹងគឺនឹងបាត់ដូចគ្នាណាបាទអញ្ចឹងឃើញថាឫសវ៉ជួយនេះមានអត្ថប្រយោជន៍ច្រើនមែនទែនដល់ពេលក្រោយខ្ញុំនឹងប្រាប់អំពីអត្ថប្រយោជន៍របស់ដើមវ៉ជួយនេះម្ដងទៀតឲ្យបងប្អូនបានដឹងបាទអញ្ចឹងខ្ញុំសូមបន្តឫសវ៉ជួយនេះបន្តិចទៀតដើម្បីឲ្យបងប្អូនបរោះខ្លះដែលគាត់មានបញ្ហាអសមត្ថភាពផ្លូវភេទបាទមិនសូវជារឹងមាំមិនសូវជាស្ទុះស្ទាបាទឆាប់ប្រយុទ្ធនឹងឆាប់ព្រោះទឹកអីជាដើមនឹងបងប្អូនអាចយករឹសវ៉ជួយទៅបាទយើងហាលឲ្យស្ងួតហាន់វាកង់កង់ទៅបាទហើយយើងយកទៅត្រាំនឹងស្រាណាបាទបងប្អូនណាដែលគាត់ចេះញ៉ាំស្រានឹងយើងយកត្រាំស្រាបានបាទតែបើអត់ចេះញ៉ាំស្រាទេយើងដាំទឹកញ៉ាំទៅបាទឬមួយក៏ដាក់ឆុងជាមួយនឹងទឹកសូដាក៏បានដែរបាទហើយបើសិនជាបងប្អូនណាគាត់មានដើមបាសឬផ្ទីបាទហើយនឹងឫសវ៉ជួយនេះបាទអូកែស័ក្តិសិទ្ធិមែនទែនបាទដាក់ទៅយើងត្រាំស្រាទៅបាទទីត្រាំស្រានឹងងាយទេបងប្អូនគ្រាន់តែដាក់ចំនួន2 3ក្តាប់ដៃទៅហើយស្រា4 5លីត្រទៅបាទត្រាំរយៈពេល1អាទិត្យបាទចាំយកមកទទួលទានឃើញថាការទទួលទាននឹងបាទមិនពោះពី2ថ្ងៃទេអូនតូចរបស់យើងនឹងប្រកាសជាស្ទុះស្ទារហ័សរហួនឡើងមកវិញជាជីវពំខានបាទចឹងសរុបឲ្យខ្លីទៅគឺអត្ថប្រយោជន៍របស់វ៉ជួយនេះបាទអាចជួយបានច្រើនយ៉ាងបាទប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកយកអត្ថប្រយោជន៍ទី1គឺព្យាបាលជំងឺរឹសដូងច្រមុះបាទអាឡែស៊ីច្រមុះឬមួយក៏បើកខ្ទង់ច្រមុះបាទបើកឆ្អឹងច្រមុះហ្នឹងបាទហើយទី2ហ្នឹងគឺអត្ថប្រយោជន៍បងប្អូនដែលគាត់អាចសមត្ថភាពបាទចង់ឲ្យអូនតូចហ្នឹងរឹងមាំឡើងវិញកុំភ្លេចយកឫសវ៉ជួយនេះដាំទឹកហូបក៏បានត្រាំស្រាក៏បានដែរបាទការទទួលទាននឹងមិនកំណត់ទេចង់ដាក់កន្លះកែវក៏បាន1កែវក៏បានមិនកំណត់ទេបាទអាចញ៉ាំបានគ្រប់ពេលវេលាណាបាទ
បាទចឹងអរគុណច្រើនពុកម៉ែបងប្អូនដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំតាក់ទងនឹងដើមវល្លិជួយបាទដើម្បីយកព្យាបាលជំងឺឬដងច្រមុះហើយនឹងជំនួយកម្លាំងបាទឬមួយបងប្អូនណាដែលគាត់រហិតរហៃដៃជើងខ្សោយមិនសូវជាមានកម្លាំងយើងអាចយកដើមស្លឹករបស់វល្លិជួយនេះដាំទឹកហូបទៅប្រកាសជាមានកម្លាំងកំហៃឡើងវិញហើយណាបាទចឹងសូមជូនពរពុកម៉ែបងប្អូនឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយចុច Like ចុច Share ចុច Subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា